Hello everyone, welcome to our English class again, and hope you are fine and enjoy the lesson I shared for the last 8 lessons. ជាងថ្ងៃនេះយើងនឹងចូលមេរៀនបន្តទៀតនៅមេរៀនទី9ដែលតទៅជាមួយនឹង noun. បន្តមកនឹងចាប់ផ្ដើមចូលមេរៀនថ្មីនេះសូមបងប្អូនជួយចុច subscribe, ចុច like, ចុច share វីដេអូរបស់នេះដើម្បីឲ្យទៅដល់អ្នកដែលគេមិនទាន់បានមើលវីដេអូរបស់ខ្ញុំផងដែរអូខេអញ្ចឹងសូមយើងបន្តចូលទៅជាមួយគ្នាតទៅជាមួយនឹងមេរៀនថ្មីនេះណាអញ្ចឹងដូចយើងធ្លាប់បានរៀនហើយកាលពីវីដេអូទី8ខ្ញុំបានចែកចាយបងប្អូនតទៅជាមួយ part of speech ចំនួន8ណាមាន noun pronoun adjective verb adverb preposition conjunction and interjection អញ្ចឹងថ្ងៃនេះយើងនឹងលើកយកមកតែមួយក្នុងកណ្ដាល8នេះដើម្បីសិក្សាជាមួយគ្នាណា what is a noun តើអ្វីទៅគឺជានាមរំលឹកឡើងវិញនៅមេរៀនចាស់នាមគឺជាពាក្យតឡាណាដែលវាប្រាប់ឈ្មោះមនុស្សឈ្មោះទីកន្លែងនិងឈ្មោះវត្ថុជាងដាក់លើ3រឿងហ្នឹងណាមនុស្សវត្ថុនិងទីកន្លែងហើយវត្ថុយើងផ្ដោតទៅលើវត្ថុសត្វគំនិតសកម្មភាពឬក៏អារម្មណ៍ឬក៏ព្រឹត្តិការណ៍នានាណាអញ្ចឹងពាក្យទាំងអស់នេះយើងឲ្យឈ្មោះថាអញ្ចឹងនៅក្នុងភាសាខ្មែរក៏ដូចភាសាអង់គ្លេសដែរ noun មានន័យដូច name ណាអញ្ចឹងនាមគឺមានន័យថាឈ្មោះហ្នឹងឯងណាភាសាខ្មែរដែលយើងចំណាំនិយាយថានាមត្រកូលនាមខ្លួនអីអញ្ចឹងណាជា name ស្មើនឹង noun ដែលថា name ដូចគ្នាណាអញ្ចឹងយើងទាំងអស់គ្នាយើងមានតកូលរបស់យើងណាយើងមានឈ្មោះរបស់យើងហើយក៏បើជនជាតិខ្លះគេមានឈ្មោះវែងមែនតើឈ្មោះដើមឈ្មោះចុងឈ្មោះកដាលអញ្ចឹងឈ្មោះរបស់យើងហ្នឹងគឺជា name ដូចគ្នាណាពីឧទាហរណ៍ថាឈ្មោះរដ្ឋាតារាធីតាវណ្ណាជីវ៉ាដាវីតអេឡែនកដាអីលក្ខណៈហ្នឹងគឺពាក្យឈ្មោះឲ្យតែឈ្មោះអ្វីមួយហ្នឹងគឺយើងហៅថា noun ហើយណាបាទអញ្ចឹងមួយទៀតយើងក៏មានឈ្មោះផ្សេងណាមានតួនាទីមានមុខតំណែងអីអញ្ចឹងគេហៅក៏ជានាមរបស់យើងដែរណាគឺជាឈ្មោះរបស់យើងដែរឧទាហរណ៍ថាយើងគឺជាសិស្សហ្នឹងក៏ជានាមរបស់យើងគឺជាឈ្មោះរបស់យើងយើងគឺជា teacher ជា worker a boy ជាកុមារជាមនុស្សស្រីមនុស្សប្រុសអីជាដើមអញ្ចឹងទៅតើយើងបងយើងគឺជាបងប្រុសយើងគឺជាបងស្រីយើងគឺជាកូនប្រុសកូនស្រីម្ដាយឪពុកអីអញ្ចឹងពាក្យទាំងអស់ហ្នឹងគឺយើងហៅថានាមហើយណាឈ្មោះរបស់យើងណាសម្រាប់ទីកន្លែងវិញក៏វាមានឈ្មោះរបស់វាដែរវាមានឈ្មោះភូមិណាវាមាន village name commune name district town city province អីជាដើមឡាក់ឡាក់ហ្នឹងគឺសុទ្ធតែជានាមទាំងអស់ណាយើងនិយាយមើលឧទាហរណ៍ដូចថាសុកសាន village អូចាខមយូនសង្កែ district បាត់ដំបង province បាត់ដំបង municipality បាត់ដំបង province cambodia អញ្ចឹងឈ្មោះអីទៀតបឹងយ៉ាឡោមណា mediterranean sea pacific ocean ណាអញ្ចឹងទាំងអស់ហ្នឹងគឺជាឈ្មោះនាមហើយណាជានាមហើយនិយាយរួមអ្វីដែលយើងមើលឃើញជុំវិញយើងទាំងអស់ហ្នឹងគឺយើងហៅថានាមហើយណាយើងបាច់ទៅខ្វល់អីច្រើនទៅឲ្យទៅរបស់របរវត្ថុសត្វរុក្ខជាតិទាំងអស់នៅលើโลกយើងនេះទៅជុំវិញខ្លួនយើងនេះគឺសិតជា noun ហើយអញ្ចឹងដូចខ្ញុំបានបញ្ជាក់ជូនបងប្អូនមិនអញ្ចឹងយើងផ្ដោតទៅលើ3រឿងទី1គឺនាមដែលបង្ហាញពីទីកន្លែងណា place ក៏វាជាថ្នាក់ពាក្យជា noun ណាអញ្ចឹង noun ដែលបង្ហាញពី places មានអីខ្លះ hospital company school ណាសាលារៀន university ណាសាកលវិទ្យាល័យ officeការិយាល័យ hotel សណ្ឋាគារ restaurant ភោជនីយដ្ឋាន resort រមណីយដ្ឋានទៅ mountain ដុំអញ្ចឹងទៅអញ្ចឹងទាំងអស់នេះឧទាហរណ៍ជាច្រើនផ្សេងទៀតប្រហែលជាឧទាហរណ៍មកខ្លីៗបែបនេះគឺបង្ហាញពីនាមដែលបញ្ជាក់ពីទីកន្លែងណាជាងជូននាមដែលបញ្ជាក់ពីវត្ថុរបស់របរផ្សេងផ្សេងណា thing ហ្នឹងក៏ noun ដែរអញ្ចឹង noun ដូចជា pan bake supper phone table flagphoto cupboard car plane ជាតអស់នេះហើយសិនទៅជា noun ដែលបង្ហាញថាវាជាវត្ថុណាជារបស់របរណាគេចង់ក្រោយ name ដែលបង្ហាញពីមនុស្ស person អញ្ចឹង person ហ្នឹងគឺបានន័យថាគឺជា noun ដូចគ្នាអញ្ចឹង name ទាំងអស់នេះសិនទៅបង្ហាញពីមនុស្សណា boy ក៏ជាមនុស្ស girl មានស្រីជាមនុស្ស teacher student president doctor nurse mother father មានពោលហៅតទៀតអញ្ចឹងទាំងអស់ហ្នឹងគឺជានាមដែលបង្ហាញពីមនុស្សណាអញ្ចឹងនិយាយពីនាមគេផ្ដោតទៅលើទីកន្លែង place thing វត្ថុរបស់របររឿងរ៉ាវ person មនុស្សណាប៉ុន្តែពេលខ្លះយើងគួរចងចាំផងដែរថានាមវាអាចនៅតែឯងគ្រប់ពេលវាមាននាមខ្លះវាបូកចូលគ្នា2 3ពាក្យជុំជាដើមអញ្ចឹងទៅដូចថា football field អញ្ចឹងអាហ្នឹងក៏ជានាមដែរណា football food stall ណាអាហារដ្ឋានអញ្ចឹងមក
bookshop banaki ice cream cream book cover clock suppose bus fare sambot lang krong plane ticket sambot jeung ho bus station sthani lang krong jeung tau na jeung tau ni keu jeung ket jeung jeung chat chol chi pi chi noun tae muay te na nang ai tha chan sao na sao niem jeung noun phrase o jeung tau na jeung jeung meur ni keu chi prapet niem da jeung trau rian trong thai ni jeung trau nyeik na ngai mun jeung nyeik ban 2 batae ngai na jeung 5 tiet hai chbas ta tong chmua nang noun okay jeung prapet nei noun ba jeung mien 7 na trong pisa angle mình sẽ không bị ở sau mai như mà bạn để phía sau bây giờ chúng ta muốn học common noun niệm xa thế nè thì bị proper noun niệm ạ xa thế nè bạn chẳng niệm thì bấy cứ collective noun mô hẳn niệm niệm tràng concrete noun niệm rụp bấy abstract noun niệm ạ rụp bấy specific noun niệm trẻ lệ nâng non-specific noun đó chúng ta tìm mùi đọc niệm common noun what is common noun ta vậy chứ common noun common noun គឺ ជា ពាក្យ ដែល និយាយ ពី ប្រភេទ ឈ្មោះ ទី កន្លែង មនុស្ស សត្វ ឬ ជាតិ ផ្សេង ណា គឺ common noun និយាយ ចំ គឺ នាម ទូ ទៅ យើង មិន បាច់ ខ្វល់ ដែរ ឲ្យ តែ នាម ហើយ តែ របស់ របស់ ឯង អស់ គឺ នាម ទូ ទៅ ឯង នាម សាធារណៈ ដែល មិន មាន កម្ម សិទ្ធិ មនុស្ស ប្រុស មនុស្ស ស្រី ស្ទឹង បឹង បួរ ទន្លេ ព្រែក ស្អី ស្អី ណា ណា ហ្នឹង អញ្ចឹង ហៅ តែ នាម ធម្មតា នាម ទូ ទៅ នាម សាធារណៈ ណា ហើយ ជា ទូ ទៅ នាម ធម្មតា ហ្នឹង គឺ គេ សេ ជា អក្សរ តូច ធម្មតា លើក លែង តែ វា នៅ វិមុខ គេ បោះ ហ្នឹង មក គេ សេ វា ទៅ ជា sở thông là một mục nè. Chứ nhưng cái việc không mà nó sửa lại rồi nó đó hay nè. Proper noun của chúng riêng rồi đó niệm ạ xá thi. Niệm ạ xá thi nó cứ chỉ niệm đại nhiệm specific mà nó chmua của bọ bọ của chiết mấy ta chỉ chmua ai mùi chẳng hạn. Đối chmua mình Adam. Đó. Chmua cái trong Beijing, chmua bất tế chân China, chmua ngày chan July English. Tần lê sạp ai na Ratanakiri Phnom Penh ai na sẽ tới chmua hay. Chúng ta chỉ mua là bó tí cái lái, mua là bó đúc. Cứ dân hai thằng proper noun, niềm ác xa thiên nạc, cứ một miệng bì đấy. Cho đó collective noun, thì bấy. Collective noun mình ta chỉ sử dụng hòa niềm, cứ dân dân đào từ lỡ krong mà nốt krong và thốt đại miên chùm đồn trả, chỉ krong làm đó. Và ta vì kinh chỉ mình rộp mùi thì phải rộp chỉ đồng, chỉ krong, chỉ bạc, chỉ bụi, chỉ đào chỉ đồng. Thấy vì mình tùm rộng chỉ đẹp hòa nạc, chỉ ác và chân nạc niềm. Còn ta này bảo biết chẳng miền miền lập bó được của một đúng chẳng chẳng mục. Chính ưu tòa được chỉ assembly, crew, herd, children, school, team, group. Đó nó cứ sợ ta chỉ ưu tòa này sử mô hà niêm đầy bằng hai phía chùm nôn chẳng thẳng hóa ná. Và chính cho ta tị bốn cứ concrete noun, niêm rụp bầy ná, rụp bầy niêm, niêm rụp bầy niêm đã mơ khơi. Chẳng là niềm rụp bấy cứ chứ bằng hai cái chung mà nô niềm mà nô sạp tì cái lãnh ấy đôi khi thế mà vậy để dưỡng ảnh sống khác cứ vậy để dưỡng bạc ban đạp lư mơ khơi nhé ảnh lụt ban là bao giờ mơ khơi như thế này nó cứ sợ ta chỉ về hạ concrete nào này chẳng là chuyện bài tật sở lo con một tô ấy nào đây nó tỏ nó sợ ta chỉ nào đó sẽ là chỉ concrete nào. Cho nên là đối với chuyện mình chẳng phải là dương ai Việt Nam về bán. Cứ dương pra bình nhiên chẳng ổn rồi bao giờ nó được chỉ snap và lụi. Thì pram cứ abstract noun. Cứ niềm ạ rụt bấy. Niềm đảm mơ mình khởi. Niềm mơ khởi cứ cái trong này dây bị bạn này bác con được phi, bị ở rong, bị cùng đất, bị cá vô khơi dây dạy đám xây dựng. Cứ phải được chuyện đây giả lạnh, cá phải khlạch. Hiệp vị chlát, hiệp là ôi, đó là ngay, khi sợ ta chỉ nên ạ rụt bầy nhé. Chẳng hạn này abstract thì chỉ tư tâm hơn, nhưng mà bạn sẵn nào có thể lỡ kẻ này trẻ lẽ nào mùi nổi tề nhé. Cứ ở đây là dường ai cho tôi đăng bán nó, cứ tâm là dễ ở ROM, chất cũng cần bỏ phòng dường nhé. Dường là tôi ở ROM nạp tên sẵn lãnh dường, dường sẵn lãnh kê, dường khai được mùi chẳng sợ sự ạ ROM. Khi tìm một mối cư dường dây bị specific nào, nên trẻ lẽ. Chẳng niềm chuyện lẽ cứ chỉ niềm đại bằng hai vì chúng ta được nó chung một bằng một lúc được gọi là bao nào mua cho bán lọ ở dưới vô là vì chỉ xảy cái mà sự phơi bệnh ấy đang sợ là chỉ niềm bán lọ hả tôi với non specific nào nó cứ chỉ niềm đại mà chỉ bán lọ cứ chỉ mơ tôi tạm ô tô họ này cứ kinh doanh chỉ bị tu tơ thôi mà đó ô tô họ ha dây animal sát đang sát ấy bird bạn xa bạn xây mà đang sát ấy đến flower ca mình đang ca ấy để
color ពណ៌មិនដឹងពណ៌អីដែរ human មនុស្សមិនដឹងមនុស្សអីទេណាដែលមនុស្សស្រីឬក៏មនុស្សប្រុសទេអូខេអញ្ចឹងចុងក្រោយគឺជាតារាងសង្ខេបមួយដែលខ្ញុំបាន develop ចែកជូនបងប្អូនយើងគឺយើងប្រៀបធៀបជាមួយនឹងនាមទាំង7ប្រភេទរបស់យើងយើងឧទាហរណ៍ជួរទី1ដល់អ្នកគ្នាណា book គឺជានាមទូទៅ pronoun គឺនិយាយពីឈ្មោះ David គឺឈ្មោះជាក់លាក់បង collective ណាគឺ team ណា team គឺមកក្រុមអត់មែនម្នាក់ទេមិនដឹងម៉ាអ្នកទេតែដឹងតែមែនម្នាក់អត់ concrete noun អញ្ចឹង book ហើយនឹង car ក៏អាចជា concrete noun បានដូចគ្នាណានាមដែលមើលឃើញដូចគ្នា abstract នេះគឺនាមដែលមើលមិនឃើញណាក្តីស្រឡាញ់គឺយើងមើលឃើញទេមិនដឹងរូបរាងវាមិនបាច់ពណ៌សម្បុរមិនទេ specific specific គឺសត្វឆ្កែដល់ដល់ពេល non specific គឺ animal សត្វដល់នេះសត្វឆ្កែអញ្ចឹងគឺវាច្បាស់លាស់ហ៎ណាបេកសាលារៀន school computer board blackboard ណា car machine photo ឯហ្នឹងគឺនាមទូទៅហើយដល់ពេលនាម proper noun នេះគឺមានឈ្មោះទីកន្លែងឈ្មោះមនុស្សឈ្មោះអីហ្នឹងគឺគេហៅថាជា proper noun ណាដល់ពេល collective noun គឺប្រភេទនាមទាំងឡាយណាដែលបង្ហាញពីចំនួនច្រើនជាមើល team គឺអត់មានម្នាក់ទេ group ក៏មានម្នាក់ដែរ crew ណាអ្នករត់អ្នកបម្រើលើនាវាហ្នឹងក៏មានម្នាក់ដែរ board board នេះបង្ហាញអំពីគណៈកម្មការគ្រប់គ្រងលើនយោបាយអង្គការអញ្ចឹងណាមានគ្នាច្រើនដែរអាមីគឺតាហានមិនមែនម្នាក់ទេកងកម្លាំងប្រដាប់អាវុធណា audience destination crowd ណាមនុស្សច្រើន staff ក៏មនុស្សច្រើន panel គឺក្រុមអ្នកជំនាញការផ្សេងៗ choir គឺជាអ្នកដែលច្រៀងចម្រៀងក្រុមអញ្ចឹង concrete យើងអត់ខ្វល់គឺមានន័យថាឲ្យតែយើងមើលឃើញប៉ះបានស្ដាប់នោះគឺ concrete noun ហើយណាដល់ពេល abstract របស់ហ្នឹងស្ដាប់អត់ឮទាំងអស់មើលអត់ឃើញ worry យើងស្ដាប់អត់ឮមើលអត់ឃើញប៉ះបានទេ fear patience pity strength weakness brevity humility សត្វតរបស់ដែលយើងប៉ះបានមើលឃើញអញ្ចឹងយើងហៅថា abstract specific ណាប្រភេទសត្វដែលយើងដឹងថាសត្វអីគេដល់ឆ្កែព្រាបសត្វមូសសត្វមូសដល់ពេលនេះ insect man គឺជាមនុស្សខាងនេះមនុស្សនេះមនុស្សប្រុសហ្នឹងអានេះឡានអានេះគឺយានយន្តយានជំនិះហ្នឹងទៅណាអានេះ apple អានេះផ្លែឈើអានេះពោតអានេះដំណាំអញ្ចឹងនិយាយចំទៅ specific គឺផ្ទុយជាមួយនឹង specific concrete ផ្ទុយជាមួយនឹង abstract ណា proper ផ្ទុយជាមួយនឹង common អូខេអរគុណច្រើនសង្ឃឹមថាបងប្អូនយល់មេរៀននេះអំពី noun ណាហើយសូមរកស្វែងរកឧទាហរណ៍ជាច្រើនទៀតដែលបងប្អូនធ្លាប់រៀនធ្លាប់ជួបណាសូមយកវាមកធ្វើវិភាគទាំងអស់គ្នាដើម្បីឲ្យយើងដឹងពេលដែលយើងយល់ពីស្ថានភាពនាមនីមួយៗគឺការប្រើប្រាស់ពាក្យរបស់យើងគឺត្រឹមត្រូវតែម្ដងអរគុណច្រើនសម្រាប់ការតាមដានមេរៀនរបស់ខ្ញុំថ្ងៃនេះហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe ណាហើយចុចរូបកណ្ដឹងផងណាបងប្អូននៅក្នុងគឺចុចគឺរូប Subscribe នេះហើយរូបកណ្ដឹងចុចមកដើម្បីយើងបានទទួលនៅវីដេអូថ្មីៗបន្ថែមទៀតណាអរគុណច្រើនសូមជួបនៅមេរៀនទី10ណាសូមរង់ចាំតាមដានបងប្អូនគ្នា Goodbye